សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះមករៀបចំក្រេសម្រាប់ទទួលខែល្ងានៅអូស្ត្រាលីនេះគឺចូលខែល្ងាហើយហើយម្យ៉ាងវិញទៀតចុងសប្តាហ៍នេះខ្ញុំនាំក្មេងៗទៅលេងភ្នំតកអញ្ចឹងទៅក៏រៀបចំក្រេអីឲ្យស្អាតយកភួយយកអីហ្នឹងទៅហាលព្រោះអីថ្ងៃនេះបានបើកថ្ងៃក្រាន់បើនៅទីនេះឲ្យទៅចូលខែល្ងាមិនសូវមានថ្ងៃទេអញ្ចឹងហើយឲ្យទៅមានថ្ងៃម្ដងប្រមូលស្អីស្អីទាំងអស់ហើយយកទៅហាលយកទៅអីឬមួយក្អោអីហ្នឹងត្រូវខំបោកបញ្ញាបញ្ញាប់ព្រោះអីខ្ញុំពេលហាលក្អោខ្ញុំចូលចិត្តហាលពេលមានថ្ងៃពេលអត់ថ្ងៃហាលទៅមានអារម្មណ៍ថាក្អោហ្នឹងដូចអត់ស្ងួតមិនអញ្ចឹងទេពេលប្រមូលភួយខ្នៃទៅហាលអស់ហើយអញ្ចឹងទៅក៏ឆ្លៀតបូមសម្អាតពូកបន្តិចព្រោះអីជួនកាលយើងកេងទៅវាមានធូលីមានអីហ៎រួចហើយក៏ក្រាលកំរាលថ្មីកំរាលនេះគឺធ្វើឲ្យកក់ក្ដៅល្អណាស់ព្រោះអីកំរាលនេះគេធ្វើមកសម្រាប់ខែរងាហើយល្មមពេលកូនស្រីចេញពីរៀនមកគាត់ក៏ជួយរៀបក្រេរៀបអីដែរអញ្ចឹងវីដេអូថ្ងៃនេះគឺខ្លីៗទេសូមជម្រាបលា